ខ្ញុំទូទាត់ឲ្យទាំងអស់ហ្មងណាបងពួកឯងខ្ញុំជឿជាក់ខាងបងឯង សួស្តីបងហ្នឹងហើយបងវ៉ាន់ទទួលបានទេបងអរគុណច្រើនបង សួស្តីបងអឺហ្នឹងហើយបងអឺមកភ្លេចប្រាប់បងម្សិលមិញម្សិលមិញបានមកដល់បានឆែកមើលបានគ្រប់ចំនួនអស់ហើយបងហើយមួយទៀតអឺសាច់កណាត់ទុនស្រួលពាក់បងអរគុណច្រើនបង នេះគឺជា feedback ខ្លះៗដែលខាងភ្ញៀវគាត់ផ្ញើមកខាងយើងអញ្ចឹងណាបងប្អូនបងប្អូនដែលធ្វើខាងយើងគឺបងប្អូនធ្វើដោយទំនុកចិត្តបងប្អូនកំងសាច់បែបណាគឺខាងយើងនឹងធ្វើជូនទៅតាមតម្រូវការរបស់បងប្អូនចាំបងប្អូនមានតម្រូវការកុំភ្លេចណាបាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់ដែលកំពុងតែមានបំណងចង់បោះពុម្ពអាវយឺតពាក់សម្រាប់បុគ្គលិកមិនថាបុគ្គលិកអឺប្រភេទក្រុមហ៊ុនឬបុគ្គលិកការដ្ឋានទេអញ្ចឹងខាងយើងមានទទួលផលិតអាវទាំងអាវពន្លឺសម្រាប់បុគ្គលិកសាងសង់ហើយនិងប្រភេទអាវយឺត កបើកសម្រាប់បុគ្គលិកទូទៅចាក់តងទៅនឹងពណ៌អាវវិញគឺខាងប្អូនមានច្រើនពណ៌អញ្ចឹងណាបងបងប្អូនអាចរើសបានមិនថាប្រភេទកមូលឬក៏បើកទេអញ្ចឹងគឺខាងប្អូនមានច្រើនពណ៌ហើយសម្រាប់អាវពន្លឺក៏ខាងប្អូនមានច្រើនពណ៌ដែរបើនិយាយពីសាច់វិញគឺទន់ត្រជាក់ស្រួលពាក់មិនបែកព្រុយហើយក៏មិនយឺតមិនយាដែរអញ្ចឹងណាបងប្អូនបងប្អូនដែលមានបំណងចង់ធ្វើអាវឲ្យបានកន្លែងស្អាតសាច់ស្អាតអីអញ្ចឹងបងប្អូនអាចធ្វើការតាក់ទងមកខាងយើងហើយតម្លៃវិញក៏សមរម្យដែរបងប្អូនបងប្អូនរកណាបានសាច់ស្អាតអាវស្អាតតម្លៃសមរម្យហើយមានគុណភាពទៀតអញ្ចឹងហើយយើងធ្វើទាំងទំនុកចិត្តអញ្ចឹងណាបងប្អូនទាំងអស់គ្នាបាទបងប្អូនមើលតែក្នុងវីដេអូនេះទៅគឺស្អាតតែម្ដងបាទគឺសាច់វិញគឺល្អមិនយឺតមិនយាមិនបែកព្រុយបើសម្រាប់ពណ៌នេះវិញគឺស្អាតមែនតើសម្រាប់ពណ៌ pink ណាបងប្អូនតងទៅនឹងជាមួយចំនួនវិញដែលយើងអាចផលិតបានគឺបងប្អូនអាចធ្វើចាប់ពី10អាវឡើងទៅអញ្ចឹងណាយើងគិតតម្លៃបោះដុំជូនបងហើយក៏តម្លៃសមរម្យជូនបងដែរអញ្ចឹងបងប្អូនដែលមានតម្រូវការកុំភ្លេចណាតាក់ទងមកខាងក្រុមហ៊ុន BR Uniform Cambo។